បងប្អូនប្រហែលអត់ជឿថាឡាននេះតម្លៃ 20000 ជាងឡាន7កៅអី3ជួរមានកាមេរ៉ា360ខាងក្នុងស្បែកទាំងអស់មានដំបូលកញ្ចក់លាតក៏ដូចជាគ្រប់ខាងក្រោយអូតូសំខាន់ជាគៀងគឺជាប្រភេទ LED ទាំងផ្នែកខាងមុខនិងផ្នែកខាងក្រោយហើយនេះគឺជាចិត្តតួ X70E ស្វាគមន៍បងប្អូនទាំងគ្នាមកកាន់វីដេអូថ្មីថ្ងៃនេះខ្ញុំមាន SUV ដ៏ពិសេសមួយសម្រាប់បងប្អូនដែលមានសមាជិកគ្រួសារ6ទៅ7នាក់អត់គួរមើលម្លងទេព្រោះថានេះគឺជាឡានដែលមានការរចនាទាន់សម័យស្អាតហើយ option ទំនើបមកកញ្ចប់ដូចខ្ញុំ highlight ជូនបងប្អូនទាំងគ្នាអញ្ចឹងហើយជាពិសេសហ្នឹងគឺតម្លៃតែម្ដងល្អខ្លាំងមែនទែនត្រឹមតែ 20000 ជាងតែប៉ុណ្ណោះអូខេបងប្អូនអញ្ចឹងផ្នែកដំបូងខ្ញុំនាំបងប្អូនទៅមើលលម្អិតពាក់ព័ន្ធជាមួយនឹងការរចនារូបរាងខាងក្រៅសិនយើងចាប់ផ្ដើមពីជាគៀងទៅឃើញថាការរចនាស្រស់ស្អាតមែនទែនបងប្អូនខាងមុខនេះគេបាន design ឲ្យស្រួចក៏ប៉ុន្តែលយនៅពីចំហៀងជាក់ស្ដែងបងប្អូនបានឃើញជាមួយនឹង mode ក្រោមខាងលើក៏ដូចជានៅផ្នែកខាងក្រោមហើយនឹងក្រោមព័ទ្ធជុំវិញជាគៀង LED នឹងផ្ទាល់តែម្ដងសំខាន់ឡានតម្លៃ 20000 ជាងទេគឺយើងបានជាមួយនឹងជាគៀងគុជ LED ទៀតហើយពាក់ព័ន្ធជាមួយនឹង daytime running light នេះក៏ច្នៃប្រឌិតខ្លាំងដែរបងប្អូនទាំងគ្នាគឺជាទម្រង់គុជដែលយើងឃើញជាគ្រាប់ហើយនៅពេលដែលបងប្អូនសញ្ញោទៅក៏ជាភ្លើងបដិញទៀតផងហើយពាក់ព័ន្ធជាមួយនឹង7កាំងនេះក៏បងប្អូនឃើញថាប្លែកដែរមានរហូតដល់4គ្រាប់រីឯបណ្ណានេះកាន់តែប្លែកហើយតាក់ទាញទៀតដែរបងប្អូនទាំងគ្នាដោយសារតែមាន mode មួយជាទូក៏ដោយឈ្មោះថាជាចំណុចពេជ្រយើងឃើញជាក្រោមតាមប្រឡោះបណ្ណានីមួយៗមិនត្រឹមតែស្អាតហើយធ្វើឲ្យឡានរបស់យើងមើលទៅប្រណិតខ្លាំងមែនទែនបន្តមកដល់កាំងខាងក្រោមនេះក៏មាន detail ច្រើនដែរបងប្អូនទាំងគ្នាមានជាប្រឡោះខ្យល់នៅចំផ្នែកកណ្ដាលនិងមាន mode លៀនចេញមកខាងក្រៅនេះភាសាបច្ចេកទេសគេហៅថាជាសន្ទះខ្យល់ឬក៏សន្ទះ aerodynamic ណាបងប្អូនទាំងគ្នាចំណុចមួយទៀតដែលខ្ញុំចង់បញ្ជាក់បងប្អូនគឺទំហំរបស់ឡានប្រវែងបដោយគឺ 4724 មីលីម៉ែត្រទៅតឹង 1900 មីលីម៉ែត្រនិងកម្ពស់របស់ឡានគឺ 1720 មីលីម៉ែត្រពាក់ព័ន្ធជាមួយនឹងផ្នែកចំហៀងបងប្អូនទទួលបានយ៉ាន full size ទំហំ20អ៊ីនជាប្រភេទ aluminium alloy ហើយទម្រង់នៅក្នុងការរចនារបស់គេគឺជាប្រភេទផ្កាយដែលមានពីរពណ៌បងប្អូនពណ៌ខ្មៅហើយនិង highlight ជាមួយនឹងក្រោមហើយរូបរាងឡានចំហៀងនេះក៏អត់សាបដែរបងប្អូនទាំងគ្នាយើងឃើញជា detail ផុសប៉ោងស្រួចនៅផ្នែកខាងលើក៏ដូចជាផ្នែកខាងក្រោមផ្ទាល់តែម្ដងហើយ highlight ជាមួយនឹងក្រោមច្រើនកន្លែងទាំងខាងក្រោមទាំងស៊ុមទ្វារហើយនិងកន្លែងដាក់អីវ៉ាន់នៅដំបូលខាងលើអញ្ចឹងពាក់ព័ន្ធជាមួយនឹងផ្នែកចង្គៀងនេះគឺចាប់ផ្ដើមចេញពីចំហៀងតាគៀកទៅដែលមានការ design ជា logo ចិត្តតួក៏ដូចជា logo ផ្កាយរបស់គាត់ប្រកបនៅក្នុងហ្នឹងបងប្អូនហើយទម្រង់បែបបត់នៃការរចនា stop ទាំងមូលគឺស្រស់ស្អាតក៏ដូចជាទាន់សម័យខ្លាំងមែនទែនដែលជាប្រភេទបារឬក៏ជាប្រភេទបន្ទាត់ណាបងប្អូនភ្ជាប់ពីខាងឆ្វេងទៅដល់ខាងស្ដាំហើយបើបន្តមកមើលផ្នែកខាងក្រោមនេះទៀតកាន់តែពិសេសតែម្ដងបងប្អូនទាំងគ្នាដោយសារតែ mode ភ្លើង stop ហ្នឹងជាប្រភេទ 3D ណាបងប្អូនក៏ដូចជាភ្លើងសញ្ញោក៏ជាប្រភេទភ្លើងបដិញដែរដូចផ្នែកខាងមុខអូខេអញ្ចឹងផ្នែកខាងលើនេះមានជា spoiler ដើម្បីជួយទប់នឹងឡានរបស់យើងនៅពេលដែលជាន់ល្បឿនក៏ដូចជានៅខាងក្រោមនេះឃើញថា mode របស់គេគឺជាស៊ីម៉ាំងភ្លោះសងខាងហើយគ្រប់ខាងក្រោយនេះដូចខ្ញុំបញ្ជាក់បងប្អូនអញ្ចឹងគឺជាប្រភេទអូតូដែលយើងអាចបញ្ជាសោដើម្បីបើកក៏បានឬក៏ប្រើប្រាស់ប៊ូតុងដើម្បីបើកក៏បានដែរអញ្ចឹងដែរនេះគឺជា space នៃក្លឹបខាងក្រោយបងប្អូនអាចមើលជាក់ស្ដែងបានតាក់ទងទៅនឹងទំហំជិត100លីត្រហើយបើសិនជាយើងកាច់កៅអីជួរទី3នេះបងប្អូននឹងទទួលបាន space រហូតដល់438លីត្រដែលទលាយខ្លាំងមែនទែនហើយ smart key នេះក៏ជាប្រភេទ keyless ដែរបងប្អូនអញ្ចឹងគ្រាន់តែលូកដៃឡាននឹងបើកសោហើយកញ្ចក់ក្តោបនិងពលាអូតូតែប៉ុន្តែជាមួយនឹងផ្នែកខាងក្នុងនេះគ្រាន់តែបងប្អូនឃើញជាមួយនឹងស្បែក cherry ពណ៌ក្រហមក៏ដូចជាប៊ូតុង option ទំនើបជាច្រើនខ្ញុំគិតថាបងប្អូននឹងទទួលអារម្មណ៍ថា interior ឡាននេះគឺទំនើបប៉ុណ្ណាអញ្ចឹងបើសិនជាយើងពណ៌នាលម្អិតទៅខ្ញុំសូមចាប់ផ្ដើមពីដៃទ្វារទៅមុនបាទព័ទ្ធជាមួយនឹងស្បែកមិនមែនមានតែលើនេះទេតដល់កន្លែង armrest តែម្ដងតែតទៅនឹងកៅអីគឺជាប្រភេទស្បែក two tone highlight ពណ៌ cherry ជាមួយនឹងពណ៌ខ្មៅនៅផ្នែកខាងក្រោយហើយសម្រាប់ driver នេះផ្ទាល់ពិសេសខ្លាំងមែនទែនដោយសារតែជាប្រភេទអូតូហើយមានប៊ូតុងនៅក្នុងការសេរី premium ខ្លាំងមែនទែននៅលើដៃទ្វារនេះតែម្ដងហើយតទៅនឹងឈ្នាន់ជើងចំហៀងគឺជាប្រភេទក្រោមដែលមានជាមួយនឹង logo ចេះតួបំភ្លឺជា LED ទៀតផងពាក់ព័ន្ធជាមួយនឹងចង្កូតវិញគឺជាប្រភេទស្បែកទម្រង់អក្សរ D ហើយជាចង្កូតភ្លើងដែលធូរស្រួលខ្លាំងមែនទែនបងប្អូនទាំងគ្នានៅក្នុងការបួងក៏ដូចជាមានមុខងារជាច្រើនដូចជាឡើងធ្លាក់ volume ហើយនិង cruise control ជាដើមហើយដែលខ្ញុំចាប់អារម្មណ៍មួយទៀតតទៅនឹងទំហំ space កន្លែងនេះចេះតួគាត់រចនាបានល្អខ្លាំងមែនទែន fit ជាមួយនឹងកុងទ័រ digital នៅផ្នែកខាងមុខយើងងាយស្រួលនៅក្នុងការមើលទិន្នន័យតទៅនឹង option ផ្សេងៗហើយនិងល្បឿនរថយន្តរបស់យើងទៅលើផ្នែកអេក្រង់វិញកុងទ័រ digital ក៏ដូចជាអេក្រង់កំសាន្តត្រូវបានបញ្ចូលជាមួយនឹងគ្នាលាតតែម្ដងទំហំរបស់វាសរុបគឺ 12.8 អ៊ីនបងប្អូនទាំងគ្នាអញ្ចឹងសម្រាប់កុងទ័រ digital ព័ត៌មានគឺបញ្ចេញមកច្បាស់ខ្លាំងមែនទែនដោយសារតាឡាននេះមាន option ច្រើនអញ្ចឹងងាយស្រួលក្នុងការមើលហើយសម្រាប់ប្រព័ន្ធកំសាន្តឬក៏ infotainment system យើងទទួលបានជាមួយនឹងអេក្រង់ touch ដែលមាន Apple CarPlay Android Auto ក៏ដូចជា speaker បងប្អូនទទួលបានប្រភេទ Hi-Fi រហូតដល់6គ្រាប់និយាយទៅសូម្បីតែការរចនាម៉ាស៊ីនត្រជាក់ក៏ជាតួគាត់យកចិត្តទុកដាក់ដែរទីតាំងរបស់វាល្អខ្លាំងមែនទែននៅពេលដែលយើងកាន់ចង្កូតអត់បាញ់មកចំដៃធ្វើឲ្យយើងស្ពឹកទេទោះបីជាយើងបើកយូរក៏ដោយចំណុចមួយទៀតដែលខ្ញុំចាប់អារម្មណ៍
រម្មណ៍ថា premium ខ្លាំងមែនតើគឺតាក់ទងទៅនឹងការសេរីម៉ាស៊ីនជាក់ឬក៏ climate control បងប្អូនគ្នាថាច់ទាំងអស់តែម្ដងទាំងមុខងារតម្លើងតម្លាក់ល្បឿនខ្យល់ក៏ដូចជាតម្លាក់សីតុណ្ហភាពសុទ្ធតែថាច់ទាំងអស់តែម្ដងអញ្ចឹងវាមានអារម្មណ៍ថាទំនើបខ្លាំងមែនតើបន្តមកប៊ូតុងកន្លែងនេះគឺមានមុខងារ2បើសិនជាយើងរុញទៅខាងមុខគឺសម្រាប់កាមេរ៉ា360រីឯរុញមកខាងក្រោយនេះសម្រាប់ចូល driving mode នៅក្នុងឡាននេះគឺមានចំនួន2 Eco សម្រាប់ឲ្យយើងប្រើប្រាស់ប្រចាំថ្ងៃធម្មតានិងបងប្អូនអាចចូលទៅកាន់ Sport mode ដើម្បីវាចេញម្ដងមកកាលជាដើមចំណុចមួយទៀតដែលខ្ញុំចង់រំលឹកជូនទៅកាន់បងប្អូនដែរបើសិនជាយើងក៏លេចទៅមើលប៊ូតុងមុខងារកន្លែង Center Console នេះឃើញថាជាតួគាត់អត់មានបានដកមុខងារណាចោលទេទាំងដៃគឺជាប្រភេទ Electronic Auto Hold ក៏យើងមានហើយថែមទាំងមាន Hill Descent Control ទៀតផងហើយប៊ូតុង Power Volume នេះក៏គាត់នៅរក្សាទុកដែរក៏ដូចជានៅកន្លែង Armrest នេះគឺយើងមានជា Cold Box ឬក៏ជាទូទឹកកកមួយដែរហើយខាងលើក៏យើងមាន Panoramic Sunroof ឬក៏តុបកញ្ចក់លាតតែម្ដងមកបងប្អូនគ្នាពីខាងមុខទៅដល់ខាងក្រោយនៅពេលដែលយើងបើកទៅមានអារម្មណ៍ស្រស់ស្រាយហើយក៏ជាមុខងារសំខាន់ក៏ដូចជាពេញនិយមដែរសម្រាប់បងដែលមានគ្រួសារហើយមានអូនទូចៗពាក់ព័ន្ធជាមួយនឹងកៅអីជួរទី2នេះ Space ទលាធម្មតាទាំង Leg Room ក៏ដូចជា Head Room ដែលយើងទទួលបានកៅអីស្បែកទន់ស្រួលដូចកៅអីជួរទី1ដែរហើយតាក់ទងទៅនឹងដៃទ្វារក៏មានការរចនាដូចគ្នាមានជាមួយនឹងរបស់គុណភាពខ្ពស់មែនទែនគឺជាស្បែកហើយនឹងក្រោមស្អាតហើយអ្វីដែលខ្ញុំចាប់អារម្មណ៍គឺជាតួគាត់បានរចនាគិតគូរទៅដល់អ្នកប្រើប្រាស់ខ្លាំងមែនទែនដែលខាងមុខគឺបងប្អូនឃើញគឺមានរុនម៉ាស៊ីនជាក់ក៏ដូចជាមាន storage ច្រើនដែលយើងអាចដាក់ឲ្យបានដូចជាឥឡូវនេះខ្ញុំដាក់ឲ្យកូបនៅខាងលើនេះហើយនឹងមានខាងក្រោមមួយទៀតដែលខ្ញុំអាចដាក់បន្ថែមមួយទៀតអញ្ចឹងជាក់ស្ដែងទៅសម្រាប់កៅអីជួរទី3នេះសម្រាប់កូនក្មេងអង្គុយតែសំខាន់ក៏គិតគូរទៅដល់អ្នកប្រើប្រាស់ដែរបងប្អូនទាំងគ្នាដែលមាន cup holder សងខាងក៏ដូចជារុនកន្ទុយបរិយសម្រាប់សាកទូរស័ព្ទទៀតផងអូខេបងប្អូនអញ្ចឹងដល់វគ្គដែលយើងត្រូវស្រាវជ្រាវតាក់ទងទៅនឹងការប្រើប្រាស់ក៏ដូចជា performance របស់ឡានផ្ទាល់ហ្មងសម្រាប់ឡាននេះគឺប្រើប្រាស់ម៉ាស៊ីន4ស៊ីឡាំងចំណុះ 1.5 លីត្រជាមួយនឹងបច្ចេកវិទ្យា turbo អញ្ចឹងកម្លាំងផលិតបាន156សេសក៏ដូចជាកម្លាំងរមួល210 Newton meters ពាក់ព័ន្ធជាមួយនឹងកម្លាំងក៏ដូចជាការជន់ស្ទុះខ្ញុំគិតថាឡាននេះស្ទុះ smooth ស្មើល្អហើយបើសិនជាបងប្អូនត្រូវការល្បឿនខ្លាំងមួយផ្លែតនៅក្នុងការវាយចែងក៏អាចចូលទៅកាន់ sport mode នេះបានដែររីឯផ្នែកជើងក្រោមវិញទោះបីជា X70E នេះជា version economic របស់ X70 Plus ជាតួគាត់បានតម្លាក់ option នៃបងប្អូនទាំងគ្នាគាត់នៅតែរក្សាជើងក្រោមគុណភាពជូនទៅកាន់អតិថិជនជើងក្រោមទាំង4ហ្នឹងគឺជាប្រភេទ accurate ទាំងអស់តែម្ដងដែលនៅផ្នែកខាងមុខជាប្រភេទ MagFission នៅផ្នែកខាងក្រោយគឺជាប្រភេទ Multilink គឺជាប្រភេទជើងក្រោមដែលពេញនិយមប្រើប្រាស់នៅក្នុងឡានតម្លៃថ្លៃៗដោយសារតែដំណើរការរបស់វាធ្វើការបានល្អអញ្ចឹងនៅពេលដែលយើងបើកធម្មតាគឺផាសុកភាពមែនទែនអញ្ចឹងនៅពេលដែលបងប្អូនត្រូវការបដូរឡានឬក៏ប៊ូឆ្វេងស្ដាំគឺវានឹងទប់លំនឹងឡានរបស់យើងបានល្អអត់ឲ្យឃ្លីងឃ្លោងហើយនៅពេលដែលយើងបើកផ្លូវលាក់គឺវានឹងជួយផ្ដល់ផាសុកភាពដល់យើងបានច្រើនចាស់ស្ដែងឥឡូវនេះខ្ញុំកំពុងតែតេស្តផ្ទាល់មានអារម្មណ៍ថាទន់ស្រួលទោះបីជាយើងចូល sport ហើយតឡើងល្បឿនគឺមានអារម្មណ៍ថាឡានហ្នឹងហាប់ណែល្អណាបងប្អូនទាំងគ្នាបើនិយាយពីអារម្មណ៍បើកបរឥឡូវនេះខ្ញុំមានអារម្មណ៍ថា comfort ជាមួយនឹងកៅអីស្បែកក៏ដូចជាចង្កូតនេះផ្ទាល់គឺធូរស្រួលក្នុងការប្រើប្រាស់មែនទែនហើយក៏ខ្ញុំគិតថាសមាជិកគ្រួសាររបស់យើងបើប្រើប្រាស់ទាំងអស់គ្នាក៏កក់ក្ដៅក៏ដូចជាផាសុកភាពអញ្ចឹងខ្ញុំគិតថា option នៅក្នុងឡាននេះគឺយើងទទួលយកបានបន្ថែមមកចំណុចទៀតគឺពាក់ព័ន្ធជាមួយនឹងប្រព័ន្ធសុវត្ថិភាពនិងប្រព័ន្ធជំនួយការបើកបរឡានរបស់យើងគឺមានជាមួយនឹងមុខងារផ្ដល់ដំណឹងពេលដែលយើងលើសល្បឿនបើកបរប្រព័ន្ធជំនួយពេលដែលយើងចុះចំណោតឬក៏ Hill Descent Control ក្រៅពីនោះឡានរបស់យើងប្រើប្រាំងឌីសមកក្រោយហើយក៏មានប្រព័ន្ធហ្វ្រាំងសុវត្ថិភាព ABS ប្រព័ន្ធហ្វ្រាំង EBD ក៏ដូចជាប្រព័ន្ធទំនើង Traction Control និង ESP ទៀតផងអញ្ចឹងនៅក្នុងការបន្ថយល្បឿនឬក៏ជាន់ប្រាំងគឺ smooth ល្អមែនទែនតម្លៃ 20000 ជាងខ្ញុំគិតថាអត់សមតម្លៃបងប្អូនទាំងគ្នាជាឡាន7កៅអីហើយ option ទំនើបមានច្រើនខ្លាំងមែនទែនអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍អាចទំនាក់ទំនងទៅកាន់ Jet Tour Cambodia បានហើយក៏ចង់បញ្ជាក់បងប្អូនថាឡាននេះមានការធានាពីក្រុមហ៊ុន Jet Tour Cambodia រហូតដល់5ឆ្នាំឬក៏5-100000គីឡូដោយសារតែឡានក្រុមហ៊ុនរបស់គាត់ត្រូវបាននាំចូលដោយក្រុមហ៊ុន K&N Cambodia អញ្ចឹងបងប្អូនគិតមិនដែរកុំភ្លេច comment នៅខាងក្រោមម្នាក់មួយផងយើងជួបគ្នាវីដេអូក្រោយបាយបាយ